ពួកខ្វះខាតគឺគាត់នៅច្រើនចំណុចដែលសំខាន់គឺគាត់អត់ស្ូវមានអត់មានបទពិសោធន៍លេងរបៀបជាពានរង្វាន់ធំអញ្ចឹងឧទាហរណ៍ថាបាល់មួយទល់មួយដែលគាត់ត្រូវចាញ់បានគឺគាត់អត់ហ៊ានចាញ់ព្រោះដោយសារតែឃើញដូចជាបងបងគាត់ពងដេញមកហើយគាត់ស្ទាក់ស្ទើរគាត់អត់ហ៊ានស្រែកថាតែ keeper ហើយគាត់ចាញ់យកគឺគាត់អត់ហ៊ានឡើយនឹងដោយសារគាត់គាត់ថាបងបងគាត់អាចយកបានឬក៏ clear ចោលបានឬក៏ស្រែកប្រាប់គាត់ឲ្យឡើងទៅយកអញ្ចឹងទៅភេសជ្ជៈកីឡា VX2 បំពេញចិត្តទឹកបានល្អនិងលឿនជាងទឹកធម្មតាអតីតអ្នកចាំទីដៃទី1របស់ក្រុមវិទ្យាល័យជាស៊ីមសាមគ្គីក្នុងពានរង្វាន់ AAA ជើងឯកវិទ្យាល័យរដូវកាលទី3យុវជនសាយច័ន្ទដុល្លារក្នុងនាមជាគ្រូអ្នកចាំទីសម្រាប់រដូវកាលថ្មីបានលើកឡើងអំពីចំណុចខ្វះខាតមួយចំនួនរបស់សិស្សប្អូនដែលលេងតំណែងជាអ្នកចាំទីមិនទាន់មានគ្រប់នោះគឺការបញ្ជាការប្រកួតការចេញចូលយកបាល់និងមិនមានការជជែកគ្នាជាមួយតំបន់ការពារបានច្បាស់លាស់យុវជនវ័យ20ឆ្នាំដដែលបានថែមទៀតថាកតាអ្នកចាំទីចេះលេងជើងបានប៉ិនប្រសប់ក៏បូកបញ្ចូលក្នុងចំណុចខ្វះខាតផងដែរក្នុងនាមជាអ្នកចាំទីក្នុងសម័យបាល់ទាត់ទំនើបនេះលើសពីនេះអ្នកចាំទីក្លឹប ISI ដង្កោសែនជ័យក៏ថាពានរង្វាន់ AIA ជើងឯកវិទ្យាល័យពិតជារួមចំណែកយ៉ាងសំខាន់សម្រាប់ប្អូនប្អូនកម្រិតវិទ្យាល័យបែបនេះឲ្យពួកគេមានឱកាសបង្ហាញខ្លួនដល់ខាត់សមត្ថភាពដឹងអំពីក្បួនច្បាប់នៃការលេងបាល់ទាត់បែបផ្លូវការដើម្បីងាយស្រួលសម្រួលខ្លួនក្នុងការឈានជើងចូលជាកីឡាករអាជីពនៅថ្ងៃអនាគតជាសួរខ្ញុំឈ្មោះសាយច័ន្ទដុល្លារខ្ញុំជាគ្រូចាំទីនៅវិទ្យាល័យជាជីមសាមគ្គីដុល្លារបើតាមអ្នកដែលតាមដានពានវិទ្យាល័យបានដឹងថាដុល្លារស៊ីសិនមុនយើងជាអ្នកចាំទីឲ្យវិទ្យាល័យស្រាប់ដោយការនេះផ្លាស់ដូរមកជាគ្រូបង្វឹកវិញបែបទៅមានអារម្មណ៍យ៉ាងណាដែរផ្ខានចំណារអារម្មណ៍តែទាំងនឹងអានឹងមានអារម្មណ៍ថាវាផ្លែច្រើនជាងឆ្នាំមុនមកដោយសារតែការផ្លាស់ដូរកលាករគឺវាអាចថាបងប្អូនតំឡើងមកគាត់អត់តាន់មានបទពិសោធន៍ខាងបាល់ទាត់ចឹងគាត់នៅខ្វះខាតច្រើនយើងមានច្រើនបងយើងត្រូវណែនាំគាត់និងដល់បទពិសោធន៍កាលតែយើងលេងយើងលេងបែបម៉េចអីបែបម៉េចហើយណែនាំគាត់ឲ្យលេងពីរបៀបដែលយើងធ្លាប់លេងពីមុនមកការប្រើប្រាស់ជើងឬក៏ការព្យាជាដើមអីមើលឃើញសមត្ថភាពរបស់បងប្អូនដែលគាត់ចូលរួមមកសម្រាប់ season 4នេះមិនទៅសម្រាប់យើងឃើញថាសមត្ថភាពគាត់ខ្វះខាតច្រើនឬក៏អាចបំពេញបន្ថែមបានចំពោះចំណុចខ្វះខាតគឺគាត់នៅច្រើនចំណុចដែលសំខាន់គឺគាត់អត់ស្ូវមានអត់មានបទពិសោធន៍លេងរបៀបជាពានរង្វាន់ធំអញ្ចឹងតែពេលគាត់បានអាបានចូលលេងអញ្ចឹងទៅមិនទៅធ្វើឲ្យគាត់កាត់ត្រង់គាត់មានអារម្មណ៍ថាភ័យបងពេលដែលគាត់ដើរចូលគាត់ប្រាប់ខ្ញុំថាមានអារម្មណ៍ថាភ័យព្រោះវាជាបទពិសោធន៍ដំបូងហើយជាពានរង្វាន់មួយដែលធំដែលគាត់អត់ធ្លាប់លេងពីមុនគាត់មានអារម្មណ៍ថាចូលទីលានគាត់ភ័យតែខ្ញុំក៏បានព្យាយាមនិយាយថាផ្ដល់ទំនុកចិត្តខ្លួនឯងព្យាយាមលេងធម្មតាដូចយើងវឹកហាត់អញ្ចឹងមកយើងធ្វើឲ្យល្អមកបានដូចសម្រាប់ពួកគាត់ដែលប្រមូលផ្ដុំនេះគេច្រើនតែចាំទីនេះគេច្រើនគាត់មកតាំងពីយូរមកឬក៏តាំងតែប្រមូលផ្ដុំថ្មីថ្មីហីមិនដែលគាត់ធ្លាប់មានប្រវត្តិចាំនៅណាទៅឈ្មោះចាំទីគាត់លេងនៅសាលាហ្មងបងហើយខ្ញុំក៏ធាននៅសាលាសាមគ្គីនឹងដែរខ្ញុំក៏មើលថាអូពួកគាត់មានសមត្ថភាពមកលំមមដែលអាចយកមកមកលេងឬក៏ប្រុសប្រដាក៏បន្ថែមហើយមើលទៅសម្រាប់ម៉ានប្រកួតមកនេះឃើញពួកគាត់មិនខ្លាំងដែរបើថាគាត់ performance របស់គាត់មិនទៅអាចនឹងដល់ដុល្លារអាចទទួលយកបានឬក៏នៅខ្វះទៅខែមើលអីចំពោះខ្ញុំពួកគាត់អាចទទួលយកបានច្រើនបងព្រោះគាត់ធ្លាប់លេងនៅក្មេងៗនៅសាលាអញ្ចឹងគាត់អាចចេះប៉ះចេះទាត់ឬក៏ចេះចាប់ស្រាប់ហើយអញ្ចឹងខ្ញុំយកមកគ្រាន់តែណែនាំគាត់បន្ថែមទៅគឺគាត់អាចលេងវាខ្លះយើងពិបាកនឹងប្រាប់គាត់ដែរបង
ទី1នឹងកម្ពុជារបស់គាត់គឺគាត់នៅរៀងស្ទើរគាត់អត់ហ៊ានស្រែកព្រោះគាត់ធ្លាប់តែលេងលៀបជាក្រុមតូចៗនៅប្រចាំសាលាអញ្ចឹងទៅហើយបើប្រទេសដល់ពេលគាត់ប្រមូលប្រមោផ្ដុំជាក្រុមធំប្រចាំសាលាគាត់អត់ហ៊ានស្រែកអាចនិយាយថាអ្នកខ្លាចជាបងបងអីចឹងដែរគាត់អត់ហ៊ានបជាគាត់ខ្លាចប៉ះណានិយាយស្បោះត្រង់សម្រាប់យើងក្នុងលៀបយើងជាក្រុមរៀមច្បងគេមួយឆ្នាំពីរឆ្នាំនេះដល់ពេលយើងនិយាយប្រាប់ពួកគាត់ស្ដាប់យើងឬក៏អត់ទេអញ្ចឹងគឺគាត់ផ្ដោតស្ដាប់បងប៉ុន្តែជាក់ស្ដែងគាត់នៅខ្វះខាតអាតិចតិចទាំងច្រើនជើងនៅតែបន្ថែមគាត់ពីថ្ងៃទៅថ្ងៃដែរតិចតិចទៅដូចជើងដូចអីបាទដូចជាជើងការស្រែកជាជាយើងខ្ញុំស្ញាំប្រាប់គាត់ថាមិនខ្លាចថាគាត់ជាបងបងឬក៏អីទេយើងត្រូវតែប្រាប់គាត់ជាគាត់ត្រូវដេញឡើងឬក៏នៅកន្លែងណាមួយដែលយើងត្រូវធ្វើការគឺយើងធ្វើការគឺថាអាចមកពីចំណុចហ្នឹងដែលធ្វើឲ្យពួកគាត់ធ្វើរបបគាត់បាល់អីអាចថាសារចំណុចហ្នឹងចូលរួមដែរបាទចំណុចហ្នឹងគឺចូលរួមប្រហែលជាច្រើនដែរបងពួកគាត់ដែរប្រាប់គេទៅព្រោះក្នុងនេះជាអ្នកចាំទីបើអត់ដែរគាត់អត់អ្នកខ្សែការពីគេអត់ដឹងទេស្រាប់គាត់មើលឃើញហ្នឹងបើពីគាត់ខ្វះហ្នឹងព្រោះឲ្យគេប៉ះពាល់ដល់គុណភាពក្រុមបែបហ្នឹងបាទគាត់នៅពេលដែរដូចឧទាហរណ៍ថាបាល់មួយទល់មួយដែលគាត់ត្រូវចាញ់បានគឺគាត់អត់ហ៊ានចាញ់ព្រោះដោយសារតែឃើញដូចជាបងមងគាត់ពងដេញមកហើយគាត់ស្ទាក់ស្ទើរគាត់អត់ហ៊ានស្រែកថាតែគីពើហើយគាត់ចាញ់យកគឺគាត់អត់ហ៊ានឡើយហ្នឹងដោយសារគាត់គាត់ថាបងមងគាត់អាចយកបានឬក៏ឃ្លៀចោលបានឬក៏ស្រែកប្រាប់គាត់ឲ្យឡើងទៅយកអញ្ចឹងទៅដុល្លារប៉ះដូរមកជាគ្រូនេះយើងដឹងពីវាថា4ច្បាប់នោះដឹងច្រើនពីណាមកខ្លះឬក៏ស្បស្វ័យសិក្សាខ្លួនឯងដឹងពីក្លឹបពីអីឬក៏ដឹងពីគ្រូមកពីណាមិនដឹងដោយសារតែខ្ញុំពីមុនធ្លាប់លេងនៅក្លឹបអាជីពហើយក៏លោកគ្រូគាត់បានណែនាំខ្លះអីខ្លះចឹងមកខ្ញុំក៏ចាប់បានហើយខ្ញុំក៏ធ្លាប់លេងជាពានរង្វាន់លីកធូដែរចឹងហើយខ្ញុំក៏យល់ពីនៃក៏ដូចជាដបងមានជាច្រើនដែរគ្រូគាត់ផ្ដល់ឲ្យខ្ញុំក៏ចែកចាយទៅបងប្អូនបន្តចំពោះពានរង្វាន់វិទ្យាល័យអាចថាជាបទពិសោធន៍ថ្មីមួយសម្រាប់ពួកគាត់ដែលពួកគាត់លេងគឺពួកគាត់រៀនសូត្រពីកន្លែងហ្នឹងទៅថាវាពានរង្វាន់គេលេងមិនច្បាប់មិនអីមិនឲ្យគាត់យល់ពីកន្លែងហ្នឹងទើបគាត់អាចពង្រឹងសមត្ថភាពចាប់យកឱកាសណាមួយដើម្បីទៅលេងជាថ្នាក់អាជីពឬក៏ក្រុមអាជីពណាមួយចុងក្រោយខ្ញុំសូមសំណពរទៅបងប្អូនដែលពេញចំគ្រប់ត្រខាងកីឡាសូមឲ្យពួកគាត់គ្រប់ត្រខាងវិទ្យាល័យបានច្រើនព្រោះយើងត្រូវការថ្នាក់ឬក៏យុវជនមួយដែលផ្ដើមចេញពីសាលារៀនឬក៏តាមបណ្ដាក្លឹបនានាសូមឲ្យមានការគ្រប់ត្រនិងដល់កម្លាំងចិត្តដល់ពួកគាត់បាទចំពោះខ្ញុំនឹងព្យាយាមដល់ជាដំបូងមានឬក៏ឲ្យគាត់ពង្រឹងនៅសមត្ថភាពនឹងការតាំងចិត្តឲ្យបានខ្លាំងជាងមុនបាទអរគុណបងខ្ញុំលោកសាយចន្ទឡាថ្មីបានរដូវកាលថ្មីនៃពានរង្វាន់ AAA ជើងឯកវិទ្យាល័យរដូវកាលទី4ឆ្នាំ2024នេះមិនបានចូលលេងឯក្រុមវិទ្យាល័យខ្លួនក៏ពិតមែនប៉ុន្តែរូគេនៅតែមកជួយក្រុមវិទ្យាល័យខ្លួនក្នុងនាមជាគ្រូអ្នកចាំទីឆ្លងកាត់3សប្តាហ៍មកនេះក្រុមវិទ្យាល័យជាស៊ីមសាមគ្គីស្មើគ្នា0ទល់នឹង0ជាមួយក្រុមវិទ្យាល័យជ័យវរ្ម័នទី7ឈ្នះក្រុមវិទ្យាល័យហ៊ុនសែនសេរីភាព1ទល់នឹង2និងចាញ់ក្រុមវិទ្យាល័យព្រែកលៀប1ទល់នឹង0ផងដែរក្នុងសប្តាហ៍កន្លងទៅភេសជ្ជៈកីឡា VX2 បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាAM Sport ដើម្បីកីឡា